សួស្តីបងប្អូនដែលកំពុងទស្សនាคลิปវីដេអូរបស់គ្រីស្តាចឹងទាំងអស់គ្នាចា។ ថ្ងៃនេះខ្ញុំនាំយកប្រធានបទដែលតាក់ទងទៅនឹងពាក្យប្រើប្រាស់ជាប្រចាំថ្ងៃនៅក្នុងរោងចក្រចា។ คลิปវីដេអូនេះគឺសម្រាប់អ្នកធ្វើការរោងចក្រចា។ អញ្ចឹងចិនគេអានថា工厂内日常用语ចា។ អញ្ចឹងប្រយោគទី1គឺ轉班轉班ចា ប្ដូរវេនចា។ យើងធ្វើការរោងចក្រយើងមានប្ដូរវេនគ្នា អញ្ចឹងយើងត្រូវចេះពាក្យហ្នឹងហើយ 轉班។ អញ្ចឹងយើងមើល拼音ចា។ ខ្ញុំគោលដៅខ្ញុំក៏ចង់បង្រៀន拼音បងប្អូនដែរ ដូច្នេះខ្ញុំដាក់拼音ពីលើចា។ អញ្ចឹងយើងមើល轉 យើងមើល拼音យើង ជ អ៊ូ អានជាន់ សំឡេងទី3 ជាន់ចា សានសឹងជាន់ជាន់ អញ្ចឹងជាន់ប៉ាន ប៉នេះប៉ប៉អានប៉ាន អ៊ីសឹងប៉ានចា សំឡេងទី1ប៉ាន អញ្ចឹងជាន់ប៉ានជាន់ប៉ានចា។ បងប្អូនកុំយល់ថាធុញនឹងភីងអេងចា។ យើងទោះបីយើងអត់ចេះ ក៏ព្យាយាមស្ដាប់ខ្ញុំប្រកប អញ្ចឹងយូរទៅយើងអាចនឹងមានចំណូលចិត្តឡើងវិញចា។ យូរទៅយើងអាចយល់ខ្លះ អញ្ចឹងយើងមានចំណូលចិត្តហើយចា។ អញ្ចឹង轉班 ប្ដូរវេនចា។ អញ្ចឹងប្រយោគទី2 請假 សុំច្បាប់ចា។ ប្រយោគនេះយើងក៏ត្រូវចេះដែរ។ យើងចូលធ្វើការរោងចក្រ យើងត្រូវថាជួនកាលមេយើងចិន អញ្ចឹងយើងត្រូវចេះថាអូ請假អីអញ្ចឹងណាចា។ អញ្ចឹង請假拼音គេសរសេរឈីអ៊ីងឈីង អានេះអ៊ីងត្រូវទេ យើងធ្លាប់រៀន拼音ហើយ អ៊ីងអានេះអក្សរឈី អញ្ចឹងឈីអ៊ីងឈីង 三聲請請請ចា។ អញ្ចឹងអានេះអក្សរជីជីអ៊ីអាចា 四聲假 អញ្ចឹង請假請假 សុំច្បាប់ចា។ អញ្ចឹងប្រយោគទី3 曠កងចា។ 曠កងហ្នឹងគឺយើងឈប់ដល់អត់ច្បាប់ណាចា ហ្នឹងគេហៅ曠កង។ យើងឈប់ យើងជួនកាលយើងឈប់ដល់អត់បានសុំច្បាប់ អញ្ចឹងអាហ្នឹងគេហៅថា曠កងហើយចា។ ចិនគេហៅ曠កង។ អញ្ចឹងខ្ញុំប្រកបឲ្យស្ដាប់ ខអ៊ូអាងខ្វាង 四聲ខ្វាងខ្វាង កអងកង អ៊ីសឹងកងកង ដូច្នេះខ្វាងកងខ្វាងកងចា។ យើងចូលដល់ឃ្លាបន្ទាប់គឺជាថងសៀវ ថែមម៉ោងតភ្លឺចា។ ថែមតភ្លឺ ព្រោះថាខ្ញុំដឹងថារោងចក្រខ្លះគឺបខំអីវ៉ាន់បខំអីអញ្ចឹង អញ្ចឹងជួនកាលអីថែមតភ្លឺក៏មាន អញ្ចឹងយើងត្រូវចេះពាក្យថាជាថងសៀវចា។ អញ្ចឹងយើងមើល拼音វា G E R ជាជា ធអងថងថង អ៊ីសឹងថង C E R សៀវ អ៊ីសឹងសៀវចា។ អញ្ចឹងជាថងសៀវជាថងសៀវ អញ្ចឹងសំឡេងវាស្មើទាំង3 ដោយសារវាសំឡេងទី1ទាំង3ចា ជាថងសៀវចា។ អញ្ចឹងប្រយោគបន្ទាប់គឺឆាងផាយ កាតរោងចក្រ កាតដែលយើងធ្វើការរោងចក្រយើងមិនមានអាកាតហ្នឹងគេហៅឆាងផាយឆាងផាយចា។ អញ្ចឹង拼音វាឈឺឈឺឈឺអាងឆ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 ាង 三聲ឆាឈឺអាងឆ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 ាង ផនេះផផអាយផាយ 二聲排ឆាងផាយឆាងផាយចា។ ច្បាស់អត់បងប្អូន? អញ្ចឹងចា បន្តមកទៀតគឺ辞職書 លិខិតសុំឈប់ចា។ ពេលខ្លះយើងសុំឈប់អញ្ចឹងណា អញ្ចឹងយើងត្រូវចេះ辞職書ចា។ អញ្ចឹងយើងមើល拼音辞一辞二聲辭之一之二聲辭事務書一聲書辭職書辭職書ចា។ ចា បន្តមកទៀត請假單ចាពេលខ្លះយើងអចង់សុំច្បាប់អញ្ចឹងយើងមានមេជាចិនអីអញ្ចឹងយើងថាអូ請假單ណាគេគាត់នឹងឲ្យលិខិតសុំច្បាប់មកយើងចា七阴亲三声请三声请 G E R 加是升降的安單ចានេះ的នេះ安អញ្ចឹង的安單醫生單請假單លិខិតសុំច្បាប់ចាបន្ទាប់មកឃ្លាបន្ទាប់គឺ警告單ចាពេលខ្លះយើងធ្វើខុសមេយើងយកអាហ្នឹងឲ្យហើយចាលិខិតព្រមានចាអញ្ចឹងយើងមើល拼音វា J 陰金三聲警អានេះ 陰ចា 陰អានេះព្យញ្ជនៈ J អញ្ចឹង J 陰金三聲警ចាបងប្អូនមានចំណាំមើលឯសំឡេងរបស់ 拼音គឺចំណុចចការគឺនៅលើស្រៈចាបងប្អូនឃើញនេះនៅលើស្រៈទាំងអស់អញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងសំឡេងមក 拼音គឺនៅលើស្រៈមិនអាចនៅលើព្យញ្ជនៈបានទេចាអញ្ចឹងអានេះ告 ក អោ 告請告ចាសុំតអានេះខ្ញុំសរសេរខុសសំឡេងទី4សំឡេងទី4ណា警告ពួកអី告ហ្នឹងសំឡេងធ្ងន់អញ្ចឹងទី4មកខ្ញុំសរសេរខុស ក អោ 告是聲告的安單醫生單អញ្ចឹង警告單警告單លិខិតព្រមានចាជាបន្ទាប់គឺ考勤表តារាងស្រង់អវត្តមានចាយើងធ្វើការរោងចក្រពេលខ្លះដូចជាតាមខ្ញុំដឹងដូចជាគេមានស្រង់វត្តមានក្នុងថ្ងៃអញ្ចឹងអញ្ចឹងអាហ្នឹងឯងគេហៅថា考勤表អញ្ចឹងយើងមើល拼音 科អានេះ 科អានេះ អោ 科 អោ 考三聲考ពួកអី考考考អញ្ចឹង考ចា七陰勤二聲勤ចា 勤 勤ចាបើយើងមិនតន់បើយើងមានទម្លាប់មួយយើងអាននៅក្នុងចិត្តណាអូមកថាសម្លេងទី1អានេះយើង七陰勤យើងដឹងហើយថា勤 勤យើងអាចអាននៅក្នុងចិត្ត勤 勤 勤 勤អញ្ចឹងអានេះ勤 勤លេខទី2អញ្ចឹង 勤ចានេះ ป 一 凹 表三聲表ចាអញ្ចឹង考勤表考勤表ចាបន្តមកទៀត工人名單បញ្ជីឈ្មោះកម្មករចាបញ្ជីឈ្មោះកម្មករយើងកុំឲ្យយើងធ្វើការរោងចក្រអីគ្រាន់តែ工人名單យើងអត់ចេះទៀតអញ្ចឹងគឺយើងពិបាកឯងអញ្ចឹងយើងត្រូវរៀនមើលคลิปវីដេអូខ្ញុំបង្រៀនចាអញ្ចឹង工人名單អញ្ចឹងយើងមើល拼音 ក អូង 工ចានេះអក្សរ កអានេះ អូងអូងចាអញ្ចឹង ក អូង 工一聲工日 恩人二聲人នេះ 麼陰明二聲明的安單一聲單អញ្ចឹង工人名單工人名單គឺបញ្ជីឈ្មោះកម្មករចាអញ្ចឹងឃ្លីបមួយនេះខ្ញុំសូមបរៀនប៉ុណ្នេះសិនចាច្រើនពេកបងប្អូននឹងពិបាកចាំនឹងចាំមិនអស់អញ្ចឹងពាក្យដែលតាក់ទងជាមួយការប្រើប្រាស់ប្រចាំថ្ងៃនៅក្នុងរោងចក្រនោះខ្ញុំមានច្រើនណាចាបើសិនជាចង់ចេះកុំភ្លេចតាមដានទស្សនាវីដេអូឃ្លីបរបស់ Crystal ចានៅមានបន្តបន្ទាប់ច្រើនទៀតចាអញ្ចឹងថ្ងៃនេះសូមស្លេះត្រឹមប៉ុណ្ណេះសិនចាកុំភ្លេចបងប្អូនដែលចង់តាមដានជាបន្តកុំភ្លេច subscribe ណា subscribe មួយមកអញ្ចឹង subscribe ហើយយើងឃើញនៅអាសញ្ញាកណ្ដឹងហ្នឹងយើងចុចលើសញ្ញាកណ្ដឹងហ្នឹងទៀតមកអញ្ចឹងខ្ញុំផុសវីដេអូអីបងប្អូននឹងឃើញចាអញ្ចឹងកុំភ្លេច subscribe ចាហើយកុំភ្លេច like ផងបើចូលចិត្តចាហើយបើចង់រៀនអំពីអីផ្សេងទៀតបងប្អូនអាច comment លើវីដេអូខ្ញុំមួយនេះចាសូមអរគុណសូមជម្រាបលា bye bye.